សួស្តីបងប្អូនទាំងអស់គ្នានេះជាដើមផ្កាផលនេះដើមផ្កានេះល្អណាស់ពេលណាវាផ្កាទៅវាស្អាតហើយមើលដើមវាក៏ខ្ពស់ល្អខ្ញុំទៅទិញមកខ្ញុំមិនទាន់បានដាំទេHello everyone, this is a pony flower. So it's look very good and was tall and I didn't plant that yet, so I just bought it. អរគុណច្រើនដែលបងប្អូនបានជួយមើលវីដេអូខ្ញុំខ្ញុំនឹងជួយបងប្អូននៅវីដេអូថ្មីសូមអរគុណលាហើយThank you for you watching my video. So I see you next video.